ជម្រាបសួរបងប្អូនគ្រប់គ្នាបាទករណីចេញមកក្រៅប៉ុន្តែ in case ក្នុងករណីត្រឡប់ទៅវិញមិនតាន់មកក៏ line តិចទៅជំនួសថ្ងៃសុខប៉ុន្តែបើខ្ញុំត្រឡប់ទៅវិញតាន់ក៏នៅធ្វើកម្មវិធីដដែលបាទព្រោះឥឡូវនៅចាំអត់តាន់ចេញទៅវិញចឹងក្រៃលោនឹងយោមគាត់យឺតយ៉ាវទៅឡាយហើយតែបើគាត់បញ្ញាមកខ្ញុំទៅវិញតន់ធ្វើកម្មវិធីថ្ងៃសុខយប់នឹងតារាខ្ញុំដាក់ចំណងជើងថាមិនយល់ចឹងបញ្ហាទាំងអស់គឺដោះស្រាយមិនបានមកពីមិនយល់មែនទេរឿងលំបាកប៉ុណ្ណាក៏ដោយបើយល់ពីដំណោះស្រាយវាមិនលំបាកដោះស្រាយទេប៉ុន្តែចំណោទដែលលំបាកបំផុតនោះគឺចំណោទដែលយើងមិនយល់មើលមិនយល់បាទហើយក៏លំបាកសម្រាប់យើងអញ្ចឹងទៅប៉ុន្តែយល់នៅក្នុងកម្រិតជនសាមញ្ញដូចយើងគ្រប់គ្នាហៅថាពុទ្ធជនហ្នឹងយល់អ្វីមួយវាមិនសូវយល់មិនងាយយល់ដល់សភាវៈពិតដែលត្រូវយល់ទេលែងខោយបាទចឹងខ្ញុំកាន់ចេះបាទចឹងបានយល់នៅក្នុងព្រះសាសនានេះវាមាន3កម្រិតទី1ហៅថាយល់ថ្នាក់បរិយត្តិយល់ថ្នាក់បរិយត្តិហ្នឹងគឺយល់ពាក្យពោលពាក្យប្រាប់ពាក្យបង្ហាញហើយយល់ដែលមានជម្រៅជាងហ្នឹងគឺយល់ទៅដល់របស់ដែលគេបង្ហាញនោះឯងមិនមែនយល់តែពាក្យដែលត្រូវបង្ហាញទេគឺយល់ទៅដល់របស់អីដែលគេចង់បង្ហាញហ្នឹងបាទខ្ញុំនៅនេះរៀងល្ងិតអ
ហ្នឹងហើយហៅថាយល់ថ្នាក់បដិបត្តិហ្នឹងគឺយល់ទៅដល់អារបស់មែនតែនបើយើងប្រៀបពីមុខមហោបចាស់ដែលណែនាំពីមុខមហោបដូចជាបញ្ញាថ្នាក់បរិយ័តចឹងដល់ពេលបានភ្លក់ឬក៏ថាពេលដែលយើងកំពុងទៅស្លហ្នឹងសំទោសកំពុងតែស្លហ្នឹងឯងវាមិននៅតែក្នុងទ្រឹស្ដីទេវាបានទៅនៅក្នុងទង្វើហ្នឹងផ្សំគ្រឿងហ្នឹងណាចាប់ផ្ទាល់ចាប់ប៉ះគ្រឿងហ្នឹងផ្ទាល់ណាកាលដែលយើងស្ដាប់គេបញ្យល់ពីរបៀបស្លហ្នឹងយើងគិតទៅដល់ពាក្យពោលថាវិជែងខ្ទឹមម្រេចអញ្ចឹងណាវិជែងខ្ទឹមម្រេចក៏លីងគិតតាមពាក្យអញ្ចឹងទៅប៉ុន្តែវាមិនអាចបានសម្លទេបើនៅតែក្នុងការគិតនៅពាក្យពោលវាលើទៅចាប់នៅរបស់ហ្នឹងយើងមកផ្សំពេលយើងស្លយើងប៉ះផ្ទាល់ហើយមិនអាចមិនប៉ះឲ្យស្លកើតទេហ្នឹងហើយការដែលប៉ះផ្ទាល់របស់មួយប៉ះផ្ទាល់អញ្ចឹងគឺស្មើនឹងបញ្ញាថ្នាក់បដិបត្តិយល់ថ្នាក់បដិបត្តិហៅថា direct understanding ណ៎នៅពេលដែលវាគ្រប់ជ្រុងជ្រោយអស់ហើយបានភ្លក់បានបរិភោគអាហ្នឹងគឺស្មើនឹងបដិវេតការចាក់ធ្លុះស្គាល់រសជាតិពិតប៉ុន្តែពាក្យមិនយល់នេះយើងមិនសំដៅតែទៅលើរឿងនឹងមួយទេនឹងរឿងដតៃទៀតក៏យើងប្រើពាក្យយល់និងមិនយល់ដែរតែអ្វីដែលខ្ញុំចង់និយាយរឿងនេះខាងដើមហ្នឹងខ្ញុំនិយាយថាមកពីមិនយល់ហ្នឹងមិនចេះតែពិបាកអញ្ចឹងបញ្ហាទាំងឡាយគឺវានឹងងាយដោះស្រាយនៅពេលដែលមើលទៅយល់ដូចជាយើងចាញ់បឆោតគេមកពីមើលអាល្បិចគេវាមិនយល់ចេះមើលល្បិចវាមិនយល់អញ្ចឹងចាញ់ឆោតបើមើលល្បិចយល់មិនចាញ់ឆោតដែរណាអ៊ីនធឺណិតដូចជា slow បាទប៉ុន្តែពាក្យយល់នេះដើម្បីឲ្យការយល់នោះវានាំមកនៅសុខភាពផ្លូវចិត្តវាទល់តែយើងរៀនយល់របស់ដែលគួរយល់បានសើពិបាកជាទូទៅយើងតែនិយាយថាយើងធ្វើល្អហើយប៉ុន្តែគេមិនយល់ចិត្តយើងយើងនិយាយចេះគេទៅជាគិតចោះមិនយល់បំណងដែលយើងនិយាយអីចឹងណាបើទោះជាយើងបាននិយាយត្រូវក៏ដោយក៏យើងអាចខ្លាយជាអ្នកពិបាកចិត្តដែរពីព្រោះយើងគ្រាន់តែនិយាយត្រូវចំពោះចំណុចដែលគួរនិយាយនោះក៏ប៉ុន្តែយើងដាក់ទិសដៅវាអត់ត្រូវហើយទៅក៏ខូចចិត្តត្បិតខំបញ្យល់គេអត់យល់
អ្នកខ្លះខំបយលគេគេយល់ខឹងចឹងណាអាហ្នឹងគ្រាន់តែយល់អ្វីដែលគួរនិយាយប៉ុន្តែមិនយល់ពីស្ថានភាពអ្នកស្ដាប់អាហ្នឹងនៅតែមិនយល់វាគ្រាន់តែយល់នៅចំណុចដែលខ្លួនឯងនិយាយនោះអត្តន័យនោះប៉ុន្តែមិនយល់ពីបរិស័ទមិនយល់ពីមនុស្សដែលយើងនិយាយទៅកាន់នៅតែមិនយល់ទៅដែរស្អីក៏ដោយតែនាំមកនូវភាពតានតឹងក្នុងចិត្តគឺមកពីមិនយល់ខ្ញុំចង់និយាយតែប៉ុណ្្នឹងទេអាកណៈដូចយើងតានតឹងពិបាកហ្នឹងតែមកពីមិនយល់មិនយល់អីទេអារឿងហ្នឹងខ្ញុំយល់តែប៉ុន្តែវាប៉ុណ្្នឹងវាមិនព្រមយល់ទៀតអាហ្នឹងយើងទៅបង្ខំឲ្យគេយល់មិនអាហ្នឹងមិនយល់ទេឡើយព្រោះកម្រិតគ្នាវាបានតែប៉ុណ្្នឹងចឹងបានជារឿងដែលយើងត្រូវយល់ពីខ្លួនយើងសិនណែយើងហូបបាយមួយជីវិតប៉ុន្មានពេលខ្លះស្គាល់កាពះខ្លួនឯងមិនតន់ច្បាស់ដូចថ្ងៃមិញខ្ញុំដួសបាយខ្លួនឯងមិនឲ្យអ្នកដទៃដួសឲ្យដួសខ្លួនឯងតែស្គាល់កាពះខ្លួនឯងអត់ច្បាស់ណាហូបអត់ដោះនៅសល់ប្រហែលមួយសព្រាជាងទៀតក៏គិតឃើញជីរស់នៅជាមួយកាពះនេះមួយជីវិតតែស្គាល់វាមិនច្បាស់កាពះយើងផងណាយើងហូបរាល់តែថ្ងៃផងណាពីពេលយ៉ាងតិចមួយថ្ងៃប៉ុន្តែស្គាល់កាពះខ្លួនឯងច្បាស់ផងមើលណាស្គាល់កាពះខ្លួនឯងច្បាស់ខ្លះថាថ្ងៃហ្នឹងវាត្រូវហូបបរិមាណប៉ុណ្ណាហ្នឹងហើយនឹងរូបធម៌នៅខាងក្នុងនាមធម៌នៅខាងក្នុងហ្នឹងស្គាល់ច្បាស់ហ្នឹងរបស់ក្រោតក្រៀតណាកាពះរបស់យើងហ្នឹងរបស់ក្រោតក្រៀតឯងចុះតម្រាំតែរបស់ដល់ល្អិតគឺចិត្តហ៎ចិត្តយើងណាចិត្តយើងគ្រប់គ្នាហ្នឹងយល់នៅយល់ចិត្តខ្លួនឯងនៅតែម្នាក់ចេះនិយាយថាគេមិនយល់ចិត្តយើងណាយើងគ្រប់គ្នាយល់ចិត្តខ្លួនឯងនៅយល់ថាចិត្តខ្លួនឯងនឹងចង់បានអីពិតប្រាកដមែននៅតាំងពីកើតមករហូតដល់ឥឡូវឯស្អីជារបស់ចង់បានពិតប្រាកដហើយនៅណាបើបរិយាយទៅតាមចំណងរបស់តណ្ហាដែលចង់បាននោះគឺយើងកំណត់សញ្ញាថាស្អីពិតប្រាកដដែលយើងចង់បានមិនបានទេតែបញ្ញាកំណត់បានបញ្ញាកំណត់បានថារបស់ប៉ុណ្ណាដែលត្រូវការតែបើតាមអំណាចតណ្ហាវិញវាអត់ដឹងថាវាត្រូវបានប៉ុណ្ណាទេអញ្ចឹងតែមិនយល់នឹងឃើញខ្ញុំរៀងរតាសិនសមុទ្រមិនយល់ទេអត់យល់ចឹ
ថ្ងៃហ្នឹងអត់មាននិយាយអីច្រើនទេគ្រាន់តែខណៈដែលពិបាកចិត្តហ្នឹងមកពីមិនយល់ហើយមិនយល់អី find out ទៅរកទៅមិនយល់អីបានបាក់ចិត្តហ្នឹងបើយល់អត់បាក់ពោះទួយល់ទួ understanding ទួបជានិតិគឺមិនចេះពិបាកទេទួយល់គឺมันកើតមកជាមួយនឹងភាពតូចម្នោះសៅមងតានតឹងព្រោះគណៈតានតឹងហ្នឹងគណៈអត់យល់ចឹងគណៈអត់យល់ដែរចឹងអ្នកទាំងអស់គ្នានៅបាក់ចិត្តអត់បាក់ទូរៀនជាប់ថ្នាក់ណាក៏ដោយប៉ុន្តែគណៈពិបាកចិត្តហ្នឹងថ្នាក់ហ្នឹងក៏ជួយអត់បានដែរឲ្យតែគណៈពិបាកបាទទួលស្គាល់អញ្ចឹងផងណាមានពេលខ្លះទទួលស្គាល់ហើយក៏មិនទៅបន្ទោសខ្លួនឯងថាខ្លួនឯងល្ងងអីចេះចេះក៏អត់ដែរគ្រាន់តែឲ្យឃើញថាគណៈហ្នឹងវាអត់យល់ចិត្តហ្នឹងវាអត់យល់ឲ្យទទួលស្គាល់អញ្ចឹងទទួលស្គាល់ថាគណៈហ្នឹងគឺសភាពចិត្តហ្នឹងវាអត់យល់អត់យល់អីមើលខ្លួនឯងទៅវាមានរឿងដែលខ្លួនយើងមិនយល់បានប្របាក់ចិត្តហ្នឹងខ្ញុំលើកឧទាហរណ៍ពេលយើងប្រើនរណាម្នាក់ឲ្យធ្វើអីមួយពឹងនរណាម្នាក់គ្នានឹងខំធ្វើហើយគាត់ថាធ្វើខុសពីចិត្តយើងហ្នឹងក៏យើងខឹងដែរល្ងងផ្លើណាគ្រាន់តែប៉ុណ្ណឹងក៏ធ្វើមិនកើតដែរហ្នឹងហើយឃើញលែងយល់ណាបាក់ចិត្តទេពេលបន្ទោសគេហ្នឹងមិនស្រួលចិត្តទេមិនយល់ថាម៉េចមិនយល់ថាគ្នាវាមានតែប៉ុណ្ណឹងដូចយើងទៅបន្ទោសម៉ាស៊ីន4សេះថាខ្សោយហ៎មិនព្រមខ្លាំងដូចអាម៉ាស៊ីន8សេះសោះអាហ្នឹងមិនយល់ទេហើយដូចឡានគេហៅថា2 wheel drive ហើយនឹង4 wheel drive អញ្ចឹងណាអាកលេមុខកលេក្រោយអានឹង4 wheel drive អាតែកលេមុខគេហៅ2 wheel drive អញ្ចឹងអាទាញទៅមុខហ្នឹងតែកង់មុខ2ហ្នឹងទេដែលទាញទៅមុខអាក្រោយអត់ទេគាត់នឹងវិលតាមដែរប៉ិនឡានខ្លះកលេ2វាប្រឹងទៅមុខប្រឹងទៅក្រោយចឹងនៅពេលបើកបေါ်ឡើងភ្នំឡើងអីវាមិនឈ្នះអាកលេ2ទេពួកវារុញជើងទាំង4ណានោះវាប្រើកម្លាំងជើងទាំង4បាទ2 wheel drive វាកម្លាំងទាញតែជើង2ទេអាចល L អាចអីជាងអា4ចឹងយើងទៅបខំអាកលេ1ឲ្យទៅដូចអាកលេ2ខឹងឡានខ្លួនឯងហ្នឹងមិនគួរខ្លាំងដូចឡានគេមកវាមិនយល់វាមិនមកពីឡានស្អីមកពីយើងមិនយល់តែឡាមិនយល់ទៅខាងឡានតែវាមិនបានកញ្ញាប់ឃើញថាយើងអត់យល់ពិបាកមិនក៏ដោយទៅចិត្តមិនក៏ដោយឲ្យទៅបញ្ញាប់ដឹងថាមកពីមិនយល់អញ្ចឹងត្រូវពិនិត្យមើលវាមិនយល់ទៅណាចិត្តហ្នឹងមិនចេះអបាចឹងឬក៏យើងជួបប្រទះនៅការបាត់បង់របស់ជាទីស្រឡាញ់ជាដើមហើយក៏កើតទុកហ
ណាកណៈកាតុកនឹងមកពីមិនយល់បើយល់អត់កាតុកទេខ្ញុំនិយាយតែធៀបយល់ទេមិននិយាយពីអ្នកណាទេមិនយល់កាតុកយល់លែងកាតុកណែនៅពេលដែលបញ្ញាវាកើតឡើងដឹងថាអោរបស់វាជួបពីខាងដើមហើយវាបែកទៅវិញជាខាងចុងយល់ច្បាស់អញ្ចឹងយល់ច្បាស់មិនគាត់ណាគិតទេយល់ច្បាស់អោរបស់ហ្នឹងវាជួបពីមានសុពលភាពប៉ុណ្ណឹងឥឡូវវាដល់ពេលទៅហើយយល់ច្បាស់អញ្ចឹងអត់កើតទុកទេតែយើងយល់ពីដំណើររបស់ព្រះអាទិត្យអញ្ចឹងដែលអូខ្ញុំរៀបសួរអ៊ំអ៊ំបាច់នៅមែលយូរ៉ាមិនទៅបាទខានទៅឃើញមែលយូរ៉ាយូរហើយសួរសុខទុក្ខទាំងគ្រួសារផងបាទបាទតារាល់ពេលដែលពិបាកតានតឹងអីទាំងអស់គឺមកពីអត់យល់តែយល់លែងតានតឹងទេខ្ញុំខំព្យាយាមយល់ដែរទេព្យាយាមក៏ដោយបើវាមិនតន់យល់វានៅតែពិបាកអញ្ចឹងអ្ហេព្យាយាមវាព្យាយាមហើយប៉ុន្តែបើវាមិនតន់យល់នៅតែពិបាកអញ្ចឹងពីព្រោះធัวយល់ក៏កើតពីបច្ច័យដែរបច្ច័យគ្រប់បានវាកើតជួបទុកលំបាកច្រើនវាមានអ្នកណាលើនាងបដាចាប្រហែលនេះស្លាប់ប្តីស្លាប់កូនទាំងពីរពុកម្តាយបងប្រុសផ្ទះសំបែងឃើញទេកើតទុកឯងកើតទុកអង្ការកើតទុកនឹងយល់ទេអត់ទេអត់យល់កើតទុកចឹងចុះតើជួបព្រះអង្គព្រះអង្គសំដែងធោះទៅមិនបានលែងកើតទុកថាមកវាយល់តែយល់លែងកើតទុកហ្នឹងចុះបើមិនតន់យល់បើល្មិចទៅវាកើតទុកហ្នឹងហើយវាពិបាកចឹងហ្នឹងហើយចឹងគុណបំណាច់នៃការសិក្សាវធរបស់ព្រះពុទ្ធហ្នឹងគ្មានអីល្អជាងយល់ហ្នឹងទេយល់ហើយវាស្រួលចិត្តហ្នឹងយល់ហើយវាមិនពិបាកចិត្តហ្នឹងឬក៏ដូចជាកេសាកោតមីចឹងកូនស្លាប់ទៅ3សពកូននឹងរត់គ្រប់ទីកន្លែងដូចចឹងក៏ຕົករហូតដល់លែងដឹងថាកូនស្លាប់ទៅហើយអានឹងមកវិញអីថាមកវិញមិនតន់យល់នាងមិនចង់យល់ទេថាទេនាងមិនចង់ចឹងទេតែមកពីមិនតន់យល់ហើយឡើយមិនបានមិនយល់ថាមកពីបច្ច័យគ្រប់ឲ្យយល់នឹងវាមិនតន់កើតការជួបនឹងសប្បុរសនឹងវាមិនតន់មានការស្ដាប់ពាក្យរបស់សប្បុរសវាមិនតន់កើតឡើងចឹងបានស្អីជាបច្ច័យឲ្យកើតការយល់វាអត់ទេដល់តែជួបព្រះអង្គទៅក៏បាននៅប្រស្នាដែលព្រះអង្គឲ្យទៅរកក្របល្ងនោះបាទណែអីអាថាវីហ៎សេចក្តីស្រឡាញ់សេចក្តីទុកដែលកើតព្រោះសេចក្តីស្រឡាញ់គួរដោះស្រាយយ៉ាងណាអត់មានត្រូវដោះស្រាយទេត្រូវយល់
ស្អីជាទួលសេចក្តីស្រឡាញ់វាកើតអីជាហេតុហើយវាកើតហើយវាជាហេតុនៃអ្វីត្រូវយល់ទេអត់ត្រូវទៅដោះស្រាយមួយវាទេគ្រប់ធម៌ទាំងអស់គ្មានធម៌ត្រូវទៅដោះស្រាយមួយវាទេគឺត្រូវស្គាល់មុខវាឲ្យច្បាស់ចឹងធម៌ទាំងអស់ដែលកើតឡើងសុខក៏ដោយទុក្ខក៏ដោយគ្មានត្រូវទៅដោះស្រាយមួយវាល្មិចទេយកអីទៅដោះស្រាយយើងនឹងដោះស្រាយដោះមិនចេញទេដល់អ្នកដោះកម្មជាប់ពួកយកខ្លួនយកទៅដោះហ្នឹងហើយចឹងត្រូវតែយល់តួយល់មិនមែនយើងទៀតគឺបញ្ញាតាហើយបញ្ញាវាបានមកពីការស្ដាប់នៅពាក្យរបស់សប្បុរសហ្នឹងឯងឧបាសសប្បុរសមិននិយាយឲ្យយើងកើតមួមងក្នុងចិត្តទេនិយាយតែពីធัวកើតពីបច្ច័យយ៉ាងនេះយ៉ាងនោះវារលត់ទៅវិញយ៉ាងណាហ្នឹងហើយមិននិយាយដុតកម្ដៅទេអញ្ចឹងណានៅក្នុងធัวទាំងឡាយរបស់សប្បុរសកំពូលសប្បុរសគ្មានធัวដុតកម្ដៅទេហើយបើនិយាយដុតកម្ដៅឲ្យក្ដៅចេះក្ដៅចុះត្រូវចាំថាមិនមែនជាធัวរបស់សប្បុរសទេធម៌របស់សប្បុរសនិយាយឲ្យយល់និយាយឲ្យភ្លឺស្វាងនិយាយឲ្យស្រាលចិត្តនិយាយឲ្យឃើញកលឹះត្រូវដើរយ៉ាងម៉េចណាតែនិយាយដុតកម្ដៅមែនទេចំណាំចឹងផងណាពីព្រោះពាក្យថាសប្បុរសហ្នឹងគឺសន្តោបរិសោសប្បរិសោបរិសដែលមានចិត្តស្ងប់ហៅថាសប្បុរសពាក្យសប្បុរសនឹងមានន័យអញ្ចឹងបរិសដែលមានចិត្តល្អពាក្យបរិសនឹងស្ត្រីក៏ដោយតែយើងប្រើពាក្យនឹងជាធំជាស្រីជាប្រុសក៏ដោយហៅថាសប្បុរសមិនចាំបាច់សប្បុនារីអីទេទេគឺសប្បុរសតែមួយម៉ាត់ហ្នឹងគឺនិយាយទាំងពីរហ្នឹងហើយហ្នឹងហើយប៉ុន្តែក្នុងសង្គមបុត្រជនយើងតែងឲ្យតម្លៃពាក្យខ្លាំងខ្លាំងឲ្យតម្លៃពាក្យរន្ថើនពាក្យដុតឲ្យវាកញ្ជ្រោលទៅអាហ្នឹងបានហៅថាអ្នកនិយាយដែលមានធម៌ពុលអីចឹងណាអត់ទេមេគេរបស់កពូលមនុស្សគឺព្រះសម្មាសម្ពុទ្ធហ្នឹងអត់ជាមេគេដុតចឹងបើត្រូវដុតដុតកលេសឯណោះដុតបាបឯណោះដុតសេចក្តីទុកឯណោះតែដូចជាតបៈធัวអញ្ចឹងប្រែថាធัวដុតដែរប៉ុន្តែដុតបាបក្នុងចិត្តទេមិនមែនដុតចិត្តឲ្យក្តៅទេតែដុតបាបឆេះអស់ទៅចិត្តវាត្រជាក់ហ្នឹងហើយតែកាលណាចិត្តត្រជាក់រកវិធីសាស្ត្រឃើញយ៉ាងស្រួលក្នុងការដោះស្រាយបញ្ហាមិនថាសង្គមតូចឬក៏សង្គមធំទេឬក៏សង្គមគ្រួសារទេភាពត្រជាក់នៃចិត្តនឹងដោះស្រាយរឿងបានល្អដោះស្រាយបញ្ហាបានល្អយើងថាដោះស្រាយចឹងចុះប៉ុន្តែពិតជាអា apply ជាមួយវានោះជាងមើលក្រុមគ្រួសារទាំងឡាយដែលហៅថាមានវិវាទមានដែលមានវិវាទពេលចិត្តត្រជាក់ឯណាសឹកតែចិត្តនឹងវាមួមងសឹកតែចិត្តនឹងវាក្តៅហើយបានឆ្លោះគ្នាក្នុងនោះហើយទីរត្រូវរៀងខ្លួននោះមកវាអីថាមកពីវាក្តៅនោះហើយចិត្តនឹងវាពីពិបាកទ្រាំនឹងហើយឃើញឆេះទាំងសងខាងហ្នឹង
មើលចិត្តត្រជាក់លហឹមមានទៅបចោគ្នាអីពេញតាវាលឲ្យកូនពិបាកចិត្តអត់តែយើងអត់យល់អានឹងអត់យល់អាទៅនោះអ្ហ៎មិនហៅទៅឆ្លោះគ្នាអូមហាកុសលឆ្លោះគ្នាអូខន្តីធូរនឹងចេះឆ្លោះគ្នាដែរអូបុណ្យនឹងចេះឆ្លោះដែរតើតែមានទទួលបាបទេចេះឆ្លោះនោះចេះបចោចេះវាយដំចេះប្រើអំពើហិង្សាអីហ្នឹងសើតើរឿងអកុសលទេដែលធ្វើប្រើអំពើហិង្សាកើតដើម្បីបានចាំបាច់ត្រូវប្រើអំពើហិង្សាដើម្បីដោះស្រាយបញ្ហានោះតែមកវាមិនយល់មិនយល់អីវាអត់យល់កលឹះតិចត្រូវដោះយ៉ាងម៉េចទៅវាចាល់តែនោះតែមិនកលឹះតិចមានតែប៉ុន្តែវាអត់យល់មើលវាមិនឃើញទោសៈនឹងវាដឹកមុខមកវាទៅតែឃើញតែប្រើហិង្សាអញ្ចឹងទៅហិង្សាដោយពាក្យសម្ដីក្តីហិង្សាដោយផ្លូវកាយក្តីហ្នឹងហើយអញ្ចឹងដឹងថាអ្នកទាំងអស់គ្នាចង់បានសេចក្តីសុខមិនចង់កើតទុក្ខប៉ុន្តែជាប្រកបក្តីក្នុងជីវិតហ្នឹងឆ្ងាយពីមាគ៌ាពធគឺនៅលើផ្លូវដែលល្អិលទៅរត់ទៅទុកនឹងដែលឃើញគេជាស្លាយល្អិលចាវូទៅមិនទៅដល់ក្នុងទឹកប៉ុន្តែក្នុងន័យថាអត់ចង់កើតទុកទេអត់ចង់បាក់ចិត្តទេប៉ុន្តែចូលចិត្តជីអាហ្នឹងខ្ញុំឧទាហរណ៍ថាទឹកនៅខាងក្រោមហ្នឹងដូចសេចក្តីទុកដែលយើងចង់គេចចឹងខ្ញុំអត់ចង់ធ្លាក់ក្នុងសេចក្តីទុកទេខ្ញុំអត់ចង់កើតទុកអត់ចង់ stress អត់ចង់ depression ដែរប៉ុន្តែអ្វីដែលយើងចូលចិត្តគឺយើងចូលចិត្តនៅលើអាផ្លូវមួយដែលល្អធ្លាក់ទៅក្នុងហ្នឹងហើយវាសប្បាយចិត្តក្នុងអាហ្នឹងជិះតាហ្នឹងហើយថាខ្ញុំចង់ធ្លាក់ទឹកណាដែលមនុស្សទូទាំងពិភពលោកប្រាថ្នាសេចក្តីសុខអត់ចង់ជួបទុកហាល់ថ្ងៃហ្នឹងហើយគឺអត់ចង់ជួបទុកទេប៉ុន្តែចូលចិត្តទៅល្អិលខ្លួននៅដាក់ផ្លូវមួយទៅរត់ទុកហ្នឹងហើយណែស្អីដែលដូចជាផ្លូវអាស្លាយធ្លាក់ទៅរត់ទុកហ្នឹងគឺតណ្ហារបស់យើងហ្នឹងបើនិយាយពីលោកធម៌វិញអាផ្លូវល្អិលទៅហ្នឹងគឺលៀបយោសសរសើរសក់ហ្នឹងហើយតែចង់បានតែក្នុងចង់បានលៀបចង់បានយោសចង់បានការសរសើរចង់បានទៅសេចក្តីសុខអាស្មានឹងកូនក្មេងវាទៅចូលចិត្តនៅលើអាស្លាយហ្នឹងតែវាអត់ចង់ប្រឡាក់ទឹកវាអត់ចង់ធ្លាក់ទៅក្នុងទឹកចឹងណាចឹងភាគរយយ៉ាងម៉េចដែរបើនៅលើស្លាយហ្នឹងហើយនៅលើអាផ្លូវហ្នឹងនឹងហៅស្អីខ្មែរយើងបងប្អូនដែរឃើញឯគេជីល្អល្លីធ្លាក់ទុកភីងណាហ្នឹងហើយអានៅលើផ្លូវហ្នឹងរីករាយនៅលើផ្លូវហ្នឹងស្មើនឹងការដែលប្រព្រឹត្តទៅតាមអំណាចតណ្ហារបស់យើងហ្នឹងអាផ្លូវលើស្លាយហ្នឹងដូចលៀបយោសសារសុខដែលយើងកំពុងប្រាថ្នាហ្នឹងអញ្ចឹងកាលណាវាជាប់នឹងលៀបបាត់លៀបមិនវាមិនកើតទុកឃើញទេឃើញវាផ្លូវទៅរត់ទុកឯងអាជាប់នឹងលៀបហ្នឹងអាជាប់នឹងការសរសើរហើយជាប់ដល់គេឈប់សរសើរហើយត្រូវបានគេនិន្ទាមិនកើតទុកព្រោះយើងនៅលើផ្លូវសរសើរយើងជិះលើផ្លូវសរសើរដែលកំពុងល្អិលទៅរត់អនិន្ទាហ្នឹងផ្លូវនោះផ្លូវល្អិលណា
យើងចង់ទៅបានយោហ្នឹងហើយបានយោប៉ុន្តែយោហ្នឹងវាមកជាមួយមួយនឹងទៀនអឺអយោហ្នឹងឬក៏និយាយម្យ៉ាងទៀតចង់បានសុខប៉ុន្តែយើងសាងហេតុនៃសេចក្តីទុក្ខប្រតបាយមុខផ្សេងផ្សេងទៅលបែងស្រីស្រាបាបប្រមិតអីសពគ្រប់សើតទៅដោយអាស្លាយនឹងចឹងយើងចូលចិត្តជិះលើអាហ្នឹងវាសបាយប៉ុន្តែចង់បញ្ចប់ទឹកធ្លាក់ទឹកភីងចង់បញ្ចប់ធ្លាក់ទឹកភីងឬឧទាហរណ៍ម្យ៉ាងទៀតថាចង់បានតិចប៉ុន្តែដុតភ្លើងខ្លួនឯងដាក់ឆ្នាំងមួយមកអង្គុយលើឆ្នាំងដុតភ្លើងពីក្រោមសុំតិចអញ្ចឹងបាទមិនបែកវែងឆ្ងាយនេះខ្ញុំនិយាយតែប៉ុណ្្នឹងឯងនិយាយអើយបងប្អូនយើងចាំថាពិបាកចិត្តណាស់ណាក៏នៅតែមានដែរប៉ុន្តែកុំឃើញតែបញ្ហាថាពិបាកចិត្តគឺត្រូវដឹងថាខណៈហ្នឹងចិត្តអត់ពន្លឺចិត្តអត់បញ្ញាចិត្តគ្មានការភ្លឺស្វាងចិត្តមិនឃើញនៅសភាវៈធម៌តាមសេចក្តីពិតបានចិត្តហ្នឹងវាពិបាកអញ្ចឹងខណៈហ្នឹងរួចឃើញតែក្នុងសិនបញ្ហាវាបញ្ហាហើយប៉ុន្តែក្រណែដឹងថាមកពីមិនយល់បើយល់វាគ្មានអីពិបាកទេតែហៅថាមានពេលខ្លះនេះគេគ្រាន់តែថាឲ្យអីហ្នឹងណាអីស្អាប់តែគេមិនបានឲ្យវិញក៏កើតទុកដែរមែនទេងាយងាយកើតទុកហ្នឹងអាចិតចង់បានហ្នឹងអាចិតជាប់ជាពាក់ហ្នឹងវាងាយកើតទុកតែហៅថាគេឲ្យ10ដុល្លារហ្នឹងមិនអីចាំជូនហ្នឹងគេយកគេឆក់ទៅវិញបាត់ទៅខំផ្លេកហ្នឹងបល់យកថាឲ្យឯងឥឡូវយកទៅវិញបាត់អាហ្នឹងមកពីឯងមកពីមិនយល់ហ្នឹងឯងអាមុនគេថាឲ្យមានមកពីណា10ដុល្លារហ្នឹងហើយដល់គេយកទៅវិញមានមកពីណាទៀតវាស្មើណាគេមិនតាន់មានប៉ុន្តែចិត្តប្រកាន់របស់យើងតើដែលវាចិត្តតែកើតទុកហ្នឹងឯងសរុបមកគឺមិនយល់មិនយល់ទេឥឡូវខ្ញុំចប់ប៉ុណ្្នឹងឯងគាត់មកវិញហើយហើយត្រូវបើកទៅផ្ទះអាចតាន់តាមមើលគ្រប់ជម្រាបលាប៉ុណ្្នឹង